មកពីឋានសួគ៌ទីប្រប្រងក្រំនៃខីត្រុំគ្នាចង់បានស្រីតើពីស្អីមានម្ចាស់ទៅហើយទេវីលោកគឺពីលោកណាស់លោកអើស្ដាយអូនមានម្ចាស់ទៅហើយគ្មានសង្ឃឹមឡើយជួក្រអូបតែក្នុងរបងទេវីបងជាធនីអូនជាតារាទេវីកម្ពុជាកាត់តារយទៅហើយអូបកាអើយនៅតែក្រអូបតារាទេវីកម្ពុជា